ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលមានតម្រូវការចង់បានប្រភេទរតេលក់មីឆាបាយឆាប្រហិតបុកល្ហុងពុកម៉ែបងប្អូនអាចធ្វើការកម្មង់ខ្នាតនេះបានសម្រាប់ខ្នាតនេះអតិជនមកនាងខ្ញុំគាត់នៅខាងពូចតុងគាត់បានធ្វើការកម្មង់សម្រាប់ខ្នាតនេះបដោយរបស់វា 1.6 ទៅតឹងរបស់វា 80 មានទូដាក់ប្រហិត3ប្រអប់និងមានទូសម្រាប់ដាក់សាច់ឆាបន្លែឆាអី3ជាន់ផងដែរហើយខាងមុខយើងអាចដាក់ធុងតកបាន1ខាងក្រោយយើងអាចដាក់ធុងតកបាន1ទៀតខាងក្រោយយើងអាចដាក់រហូតទៅដល់80លីត្រផងដែរសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់អាចធ្វើការកម្មង់បានដូចគ្នាហើយខាងក្រោយនេះគឺជាកន្លែងដាក់ធុងហ្គាសមានកន្លែងដាក់ត្បាល់បុកល្ហុងនិងមានក្បាលឆា2សម្រាប់ពុកម៉ែបងប្អូនមិនថានៅភ្នំពេញតាមបណ្ដាខេត្តស្រឡាញ់អាចធ្វើការកម្មង់បានដូចគ្នាសម្រាប់ទីតាំងរបស់នាងខ្ញុំនៅភ្នំពេញ location នាងខ្ញុំដាក់ខាងលើវីដេអូផងដែរដើម្បីទទួលបានព័ត៌មានលម្អិតតម្លៃពិសេសពុកម៉ែបងប្អូនអាចឆាតចូល page ឬទំនាក់ទំនងបានតាមរយៈ Telegram អរគុណ